ច្បាស់នៅក្នុងអរិយមគ្គអរិយផលអាទី5នោះគឺបញ្ញាបញ្ញារបស់យើងគឺសេចក្តីឃ្លាវខ្លាឆ្លៀសឆ្លាតនៅក្នុងការបដិបត្តិដ៏សមគួរទាំង5ហ្នឹងឲ្យយើងចម្រើនរឿយរឿយឲ្យយើងរលឹករឿយរឿយឲ្យយើងព្យាយាមរឿយរឿយឲ្យយើងដង្កល់រឿយរឿយឲ្យយើងពិចារណារឿយរឿយឲ្យធម៌ទាំង5យ៉ាងហ្នឹងណាក្លាយជាកម្លាំងធម្មពលដ៏មហិមាណានឹងឲ្យផ្លូវនៃការដល់នៅព្រះនិព្វានធម៌ទាំងអស់ហ្នឹងគឺនៅក្នុងពោធិបក្ខយធម៌ទាំង37ប្រការក៏ប៉ុន្តែយើងដកស្រង់ចំណុចមួយមួយមកដើម្បីពន្យល់នៅព្រះយោគាវចរបន្ថែមពីលើការបដិបត្តិហ្នឹងហើយអញ្ចឹងសូមព្រះយោគាវចរទាំងឡាយគប្បីឲ្យដល់ព្រមនៅធម៌ដែលជាសមបទាន4ធម៌ដែលជាពលៈ5កម្លាំង5ហ្នឹងជាធម្មពលដែលធ្វើឲ្យព្រះយោគាវចរនឹងបានសម្រេចនៃដំណើរផ្លូវនៃការចេញចាកទុក្ខរបស់ព្រះយោគាវចរទាំងឡាយអញ្ចឹងក៏បីសិក្សាមកលើខ្យល់ដង្ហើមចេញចូលរបស់យើងតទៅទៀតការដែលរលឹកនៅអានាបានសតិកម្មដ្ឋានដែលមានខ្យល់អាសាសៈបាសាសៈជាអារម្មណ៍នឹងគប្បីញ៉ាំងរូបាវចរៈចិត្តនិងកុសលឈានឲ្យកើតឡើងទី1បឋមឈានដែលមានវិតកវិចារៈបៃតិសុខេកកតាសែតាំងរូបាវចរៈបឋមឈានចិត្តតាំងបឋមឈានដែលមានវិតកវិចារៈបៃតិសុខៈឯកកតាជាអារម្មណ៍ចឹងយើងស្គាល់ហើយវិតកៈស្គាល់ហើយវិចារៈស្គាល់ហើយបៃតិស្គាល់ហើយសុខៈស្គាល់ហើយឯកកតាយើងគប្បីញ៉ាំងអង្គឈាននឹងឲ្យកើតឡើងរឿយរឿយឲ្យតាំងមាំឲ្យតាំងមាំនៅក្នុងការបដិបត្តិរបស់យើងនឹងហើយអង្គឈានទី1ដែលជាអង្គឈានប្រកបដោយសោបនចេតសិកគឺជាចេតសិកថ្នាក់កុសលធម៌ហ្នឹងហើយចំណាំណាបើសិនជាចិត្តរបស់យើងនឹងរលឹកមកដល់កុសលធម៌ទាំងឡាយនេះឈ្មោះថាកើតនៅអង្គឈានហើយតែបើចិត្តរបស់យើងនៅតែស្រេកឃ្លាននៅតែរលឹកទៅដល់អកុសលចិត្តទេបានន័យថាយើងនឹងមិនទាន់ជាក់ច្បាស់នៅក្នុងអង្គឈានទេក៏ព្យាយាមញ៉ាំងអង្គឈាននឹងឲ្យកើតឡើងឲ្យដល់ព្រមហ្នឹងហើយឲ្យចាស់ខ្លាព្យាយាមហើយព្យាយាមទៀតញ៉ាំងចិត្តនឹងឲ្យចេញចាកនៅនិវរណធម៌ទាំងពួងញ៉ាំងចិត្តនឹងឲ្យចេញចាកទៅតាមពិតទៅពពួកនិវរណធម៌ទាំងពួងហ្នឹងវាជាពួកអកុសលជាពួកអកុសលទេក៏ប៉ុន្តែចិត្តរបស់យើងហ្នឹងចេះតែចង់ទៅសែបសោយទៅភ្លក់ទៅណែបនិតជាមួយពួកអកុសលធម៌ហ្នឹងហ្នឹងហើយដូច្នេះហើយពេលនេះគឺយើងព្យាយាម ទាញចិត្តរបស់យើងប្រមូលចិត្តរបស់យើងមករក្សានៅក្នុងកុសលធម៌នៅក្នុងកុសលធម៌ពេលណាដែលចិត្តរបស់យើងនឹងពេញចិត្តនៅក្នុងកុសលធម៌នេះសប្បាយនៅក្នុងកុសលធម៌ពេលនោះគឺយើងលែងហត់ហើយយើងលែងពិបាកហើយគ្រាន់តែនឹកហ្នឹងដល់រលឹកដល់នៅកុសលធម៌នេះនឹងហើយការបង្វឹកចិត្តគេបង្វឹកអញ្ចឹងដូចជាឪពុកម្ដាយដែលបង្វឹកកូនប្រុសស្រីនឹងឲ្យក្លាយជាមនុស្សល្អអញ្ចឹងហ្នឹងហើយពេលដែលឪពុកម្ដាយកំពុងតែបង្វឹកហ្នឹងវាពិបាកណាស់វាពិបាកណាស់ទម្រាំតែពន្យល់កូនអប់រំកូនលួងលោមកូនកូនអាចទទួលស្ដាប់ពេលដែលកូនទទួលស្ដាប់ហើយក៏កូនចូលចិត្តស្ដាប់ហ្នឹងហើយពេលដែលកូនចូលចិត្តស្ដាប់ហើយកូនចង់ស្ដាប់ហ្នឹងហើយមុនដំបូងហ្នឹងមិនចង់ទេតែឪពុកចេះតែលួងកូនទៅម្ដាយនេះចេះតែលួងកូនទៅហ្នឹងឲ្យកូនចូលចិត្តហ្នឹងហើយចូលចិត្តស្ដាប់ពេលដែលចូលចិត្តស្ដាប់ហើយចង់តែស្ដាប់ចង់តែស្ដាប់ពេលដែលចង់តែស្ដាប់ហើយក៏ចិត្តហ្នឹងវាញៀនណាវាញៀនវានៅតែរលឹកវានៅតែចង់ឮចង់ឃើញចង់ស្ដាប់ចង់យល់ចង់ដឹងហ្នឹងហើយតើតែបានស្ដាប់ទៅទើបសប្បាយពេលតែបានឮទៅទើបសប្បាយចិត្តបានឮហើយចងចាំទុកជាចំណេះការពិចារណាស្គាល់ពីហេតុផលក្នុងការរស់យ៉ាងម៉េចហ្នឹងហើយហើយចិត្តរបស់យើងក៏ដូចគ្នាចិត្តរបស់យើងនេះពេលណាដែលយើងបានទូមានដ៏ល្អហើយធ្លាប់ឮធ្លាប់ឃើញធ្លាប់ដឹងនៅសភាវៈធម៌ដែលល្អហើយធ្វើឲ្យចិត្តរីករាយសប្បាយនៅក្នុងកុសលធម៌ចឹងហើយចិត្តនឹងវាមិនចង់ទៅកើតទុកជាមួយនឹងអកុសលធម៌ទៀតទេវារស់នៅជាមួយនឹងកុសលធម៌មានសេចក្តីសុខមានភាពរីករាយមានភាពសប្បាយមានស្ងប់ស្រួលវាមិនចង់ទៅនៅកន្ទក់កន្ទិញជាមួយនឹងអកុសលធម៌នោះទេហ្នឹងហើយចឹងពេលនោះហើយគឺយើងលែងលំបាកទៀតហើយយើងលែងលំបាកយើងលែងកន្ទក់កន្ទិញលែងខ្វល់ខ្វាយលែងពិបាកដោយសារចិត្តនឹងវាចេះតែរលឹកទៅអកុសលធម៌ចឹងយើងបានសាងនៅជំរកឲ្យចិត្តរបស់យើងនឹងដល់ជាទីសប្បាយធម៌សប្បាយជាមួយនឹងកល្យាណមិត្តសប្បាយជាមួយនឹងការសិក្សារៀនសូត្រដែលសប្បាយសប្បាយឃើញទេក្នុងលោកនេះគ្មានអ្នកណាដែលចង់កើតទុក្ខនោះទេតែមកពីបុគ្គលក្នុងលោកនេះមិនបានសិក្សាអំពីឧបាយដើម្បីចេញចាកនៅសេចក្តីទុក្ខឃើញទេហ្នឹងអញ្ចឹងដើម្បីរលាស់ខ្លួនចេញចាកទុក្ខហ្នឹងយើងគប្បីសិក្សាអំពីឧបាយក្នុងការចេញចាកទុក្ខហ្នឹងឲ្យបាននឹងចេះដឹងបានស៊ីជម្រៅទៅតាមបច្ចេកទេសហ្នឹងហើយត្រឹមត្រូវ ចឹងហើយព្រះយោគាវចរនឹងជាអ្នកព្យាយាមដ៏ប្រសើរ ចឹងក៏បីចម្រើនកុសលធម៌ ដើម្បីញ៉ាំងចិត្តនឹងឲ្យចេញចាកពីអកុសលធម៌ឲ្យបានគ្រប់អង្គ ឲ្យបានគ្រប់គ្នា ជាយាមរហូតតតែនឹងចាស់ខ្លា អន្ត្រីនឹងចាស់ខ្លា ចឹងក៏ព្យាយាមចម្រើនដោយសេចក្តីសុខទៅចោះ។